ขโมยชมวยខ្ញុំងរនអូនខ្ញុំសុកអត្តនាចឹងពាក់ព័ន្ធនឹងកាប់យកម៉ូតូនេះកាប់លើកនេះចឹងពេលដែលបានលុយក្មួយឯងចែកគ្នាមែនទេបានមែនហ៎បាទមកនិយាយត្រង់ហ៎បានមែនបាទចែកគ្នាមែនក្រុមក្មួយឯងប្រហែលអ្នកគឺត្រូវចែកគ្នាអស់ហ្មងបាទចែកបានម្នាក់ប៉ុន្មានម្នាក់ថាទៅខ្លះណាលើខ្វះគ្នាតិចតួចខ្លះណាទៅស្មើប្រហែលប៉ុន្មានអាចនឹង500ឡើងមែនចឹងបាទចឹងដល់ពេលកាប់លើកហើយយកលក់ហើយបានលុយក៏ចែកគ្នាចាយទៅបានមែនបាទក្រុមមានប៉ុន្មានអ្នកក្រុមទាំងអស់ប៉ុន្មានអ្នកក្រុមទាំងអស់10នាក់ជាងមែន10អ្នកជាងបាទតែអត់ដល់5 10នាក់មែនចឹងបាទមែនអត់ក្មួយបាទចឹងពេលកាប់សកម្មភាពកាប់ឡើយណាក៏ដោយគឺត្រូវតែចែកលុយគ្នាចាយហ្មងបាទអរគុណចឹងក្រុមក្មេងទំនើងមួយក្រុមមានគ្នាចំនួន6នាក់ដែលបានធ្វើសកម្មភាពយ៉ាងកក្លឿនដោយដេញកាប់និងប្លន់យកម៉ូតូពីប្រជាពលរដ្ឋនៅពេលយប់រំលងអធ្រាត្រត្រូវបានកម្លាំងសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតធ្វើការស្រាវជ្រាវនិងឃាត់ខ្លួនបានសម្រេចហើយដើម្បីយកមកផ្ដន្ទាទោសតាមច្បាប់យោងតាមប្រភពព័ត៌មានបឋមបានឲ្យដឹងថាករណីក្មេងទំនើងដេញកាប់ប្លន់យកម៉ូតូនេះបានកើតឡើងកាលពីពេលថ្មីនេះនៅវេលាម៉ោងប្រមាណ 3 ជិតភ្លឺហេតុការណ៍នេះបានកើតឡើងត្រង់ចំណុចផ្លូវបំបែកផ្សារព្រៃព្រិចដែលស្ថិតនៅក្នុងភូមិព្រៃព្រិចសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យក្រោយពីទទួលបានព័ត៌មានពីការធ្វើសកម្មភាពរបស់ក្រុមខាងលើកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតបានបើកការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់រហូតឈានដល់ការកំណត់មុខសញ្ញានិងចាប់ឃាត់ខ្លួនយុវជនសង្ស័យទាំង6នាក់នេះតែម្ដងជាលទ្ធផលនៃការចុះបង្ក្រាបនេះសមត្ថកិច្ចក៏បានធ្វើការដកហូតវត្ថុតាងរួមមានកាំបិតកែច្នៃដាវសាមូរ៉ាយដ៏មុតស្រួចចំនួន2ដើមដែលជនសង្ស័យបានកាន់ជាប់នឹងដៃសម្រាប់ធ្វើសកម្មភាពគំរាមកំហែងនិងកាប់ទៅលើជនរងគ្រោះបច្ចុប្បន្នជនសង្ស័យទាំង6នាក់រួមទាំងវត្ថុតាងត្រូវបានកម្លាំងនគរបាលជំនាញកំពុងធ្វើការសួរនាំនិងរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់